បើទោះបីយើងមិនបានកាន់កំភ្លើងពាក់អាវក្រោះការពារជាតិយើងប៉ុន្តែមនសិការយើងក្នុងនាមជាខ្មែរនៅទីនេះបាទអញ្ចឹងហើយខ្ញុំថ្ងៃនេះខ្ញុំសូមតែបាទមាននៅមនោអារម្មណ៍យ៉ាងខ្លាំងដែលគេហៅថាមានបងប្អូនយើងបង្ហើខ្លាំងច្រើនមែនទែនដែលគាត់បង្ហើពេញពីឱកាសហើយសម្លេងនេះហើយដែលពីអតីតកាលដែលបំពុលចោលសៀមមិនឲ្យគេងនៅក្នុងពេលរាត្រីបាទធ្វើឲ្យយើងបាទអាចឈ្នះក្នុងភ្លើងសង្គ្រាមកាលពីសម័យបុរាណកាល ខ្ញុំអើស៊ីមជូរដែរមិញ កោ លួងអីញ៉ៃច្រើនអត់ ជាសារនៃការបង្ហើខ្លែងឡើងគឺនឹងមានសន្តិភាពនឹងឆាប់ឆាប់ដោយសារយុទ្ធសាស្ត្រឈ្នះឈ្នះនេះហើយបាទអញ្ចឹងនេះហើយគឺជាយុទ្ធសាស្ត្រមួយនៃការជាសារមួយដែលយើងដឹងថាខ្លែងឯកនេះមិនមែនជាងរៃជាអ្នកដែលនាំលៀបនាំជ័យជូនប្រទេសជាតិកម្ពុជារបស់យើងហើយគឺជាបំណងប្រាថ្នារបស់ប្រជាជន សង្គ្រាមលើកនេះបើតាមពិតទៅបើចិត្តខ្ញុំរាល់ថ្ងៃខ្ញុំតាមដានរហូតខ្ញុំដេកអត់ដួលជួនកាលដល់ម៉ោង2ម៉ោង1អីបាត់នោះដោយសារខ្ញុំឃើញវិទនាជាជនយើងពិបាកខ្លាំងណាស់ខ្ញុំគាត់តែខ្ញុំមើលក៏ខ្ញុំទឹកភ្នែករហូតជួនកាលខ្ញុំជូតទឹកលើយើងអត់ដឹងផងយើងក៏អត់ដឹងផងប៉ុន្តែមួយយប់ខ្ញុំតាមដានមើលរហូត ជូនពរសុខភាពល្អបងហើយកូនកូនបញ្ញាឆ្លាតវៃបាទសុខភាពល្អដូចគ្នារៀនបញ្ញានឹងវ័យពូកែក៏ប៉ុន្តែនៅថ្ងៃនេះ សំខាន់យើងសប្បាយរីករាយនឹងមហោះខ្លែងដែរតែយើងនឹកវាទៅវីរៈកងទ័ពយើងដែលនៅជួរមុខយើងក្រៀមក្រំចិត្តនៅថាកងទ័ពយើងត្រៀមនៅខ្សែត្រៀមខាងមុខហ្នឹងហើយម្ល៉េះហើយយើងមានចិត្តនឹកគុណដល់វីរៈបងទ័ពយើងនៅជួរមុខហ្នឹងហើយដើម្បីបានប្រមូលធិខ្លះជួយឧបត្ថម្ភទៅ Jelajahi cara baru mendapatkan informasi. Download Metro TV Extend sekarang.